សូមសង្ឃឹមជួបប្រកាសមកកាន់មេរៀនថ្មីបន្តទៀតសម្រាប់មេរៀននេះគឺយើងរៀនទាក់ទងជាមួយនឹង subtract គឺជាការកាត់ object មានន័យថាយើងយក object មួយទៅកាត់ object មួយទៀតអញ្ចឹងនៅក្នុង project របស់យើងនេះខ្ញុំបង្កើត object 2ហើយនេះគឺជា object ទី1នេះគឺជា object ទី2អញ្ចឹងយើងធ្វើម៉េចដើម្បីឲ្យវាប្រសពគ្នាមុនយើងធ្វើការកាត់វាអញ្ចឹងយើងត្រូវកំណត់សម្គាល់ថាតើ object មួយណាដែលប្រើដើម្បីកាត់ហើយ object មួយណាដែលនឹងត្រូវបានគេកាត់អញ្ចឹងខ្ញុំចង់យក object នេះធ្វើជាឧបករណ៍ដើម្បីទៅកាត់ object ជាលក្ខណៈ cylinder នេះអញ្ចឹងខ្ញុំ select ទៅលើវាហើយខ្ញុំ move វាចូលដើម្បីឲ្យវាប្រសពគ្នាដើម្បីធ្វើការកាត់អូខេហើយខ្ញុំលាក់ sketch នេះទៅកុំឲ្យវាឃើញអញ្ចឹងខ្ញុំលាក់វាបន្ទាប់ពីយើងធ្វើការឲ្យវាប្រសពគ្នារួចហើយយើង select យកទាំងពីរយើងចុចទៅលើ body ទី1ឬក៏យើងហៅថា object ទី1ក៏បានហើយចុច shift select ទៅលើ object ទី2បន្តមកទៀតយើងយកពាក្យថា subtract click លើវាមកហើយមកដល់កន្លែងនេះយើងត្រូវចូលទៅផ្លាស់ប្ដូរវាគេដាក់ថា keep original នេះគឺយើងចង់រក្សាទុកនៅ object ដើមក្រោយពេលដែលយើងចុចពាក្យ done ឥឡូវខ្ញុំចូលទៅធ្វើការផ្លាស់ប្ដូរខ្ញុំយកពាក្យ done សិនអញ្ចឹងពេលណាយើងយកពាក្យ done គឺ object ដែលជា object ដើមហ្នឹងគឺវាមិនរក្សាទុកទេវានឹងលុបអញ្ចឹងយើងមើលកន្លែងនេះសិនអញ្ចឹងយើងមើលសញ្ញាបូកនេះតំណាងឲ្យ object ដែលត្រូវបានគេកាត់ហើយសញ្ញាដកនេះគឺជា object ដែលប្រើយកមកកាត់គេយើងអាចធ្វើការផ្លាស់ប្ដូរបានឧទាហរណ៍យើងចង់យក cylinder នេះជាឧបករណ៍ដើម្បីប្រើមកកាត់គេក៏បានយើងចុចលើសញ្ញាលេខបូកមកជឿវាដកវិញហើយយើងចុចកន្លែងនេះមួយទៀតដើម្បីឲ្យវាក្លាយជាសញ្ញាលេខបូកដើម្បីបញ្ជាក់ថា object នេះត្រូវបានគេកាត់ហើយ cylinder នេះគឺជា object ដែលប្រើដើម្បីកាត់គេប៉ុន្តែខ្ញុំអត់ចង់ចឹងទេខ្ញុំផ្លាស់ប្ដូរនេះមកវិញហើយខ្ញុំចុចម្ដងទៀតខ្ញុំចុចម្ដងទៀតខ្ញុំ select ទៅលើវាទាំងពីរមកអូខេអញ្ចឹងយើងត្រូវចាំថា object ដែលជាលក្ខណៈដូចជាប្រអប់នេះប្រើដើម្បីធ្វើការកាត់គេហើយជា cylinder នេះគឺជា object ត្រូវបានគេកាត់ហើយកាលណាយើងយកពាក្យ none គឺវាអត់រក្សាទុកធាតុដើមរបស់វាទេអញ្ចឹងយើងចុច done មកអូខេអញ្ចឹងយើងឃើញធាតុដើមរបស់វាត្រូវបានលុបហើយធាតុថ្មីដែលត្រូវបានគេកាត់ហ្នឹងគឺវាបង្កើតថ្មីឥឡូវខ្ញុំ back វាមកវិញខ្ញុំចូលទៅម្ដងទៀតអូខេអញ្ចឹងខ្ញុំ select យក object ទី1 select លើ object ទី2បន្តមកទៀតចូលទៅ subtract ហើយខ្ញុំដូរកន្លែងនេះខ្ញុំយកពាក្យថា remove body នេះគឺវានឹងធ្វើការរក្សាទុកនៅ object ដែលយកមកកាត់គេអញ្ចឹង object ជាលក្ខណៈ cylinder នេះគឺវានឹងរក្សាទុកក្រោយពេលចុចពាក្យ done ហើយវានឹងបង្កើត object ថ្មីនោះគឺជា object ដែលត្រូវបានគេកាត់អញ្ចឹងយើង click មកអូខេអញ្ចឹងយើងមើលនេះគឺជា object ថ្មីដែលត្រូវបានគេកាត់ហើយអានេះគឺជា object ចាស់ដែលយកមកកាត់គេអញ្ចឹងវារក្សាទុកដដែលខ្ញុំ back វាមកវិញចូលទៅអនុវត្តបន្តទៀតខ្ញុំ select លើ body ទី1ចុច shift select លើ body ទី2ហើយយើងយកពាក្យថា subtract ម្ដងនេះយើងដូរវាយកពាក្យថា modify ពេលណាយើងយកពាក្យ modify គឺ object ដែលត្រូវយកមកកាត់គេនឹងត្រូវបានលុបរីឯ object ដែលគេត្រូវកាត់នោះគឺវារក្សាទុកធាតុដើមរបស់វាហើយវាបង្កើតនៅ object ថ្មីមួយទៀតយើង click លើវាមកអូខេអញ្ចឹងយើង select មួយហើយយើងអូសវាចេញក្រៅអានេះគឺជា object ចាស់ដែលត្រូវបានគេកាត់នោះគឺវារក្សាទុកធាតុដើមរបស់វាមួយហើយអានេះគឺជា object ថ្មីដែលត្រូវបានគេកាត់កាលណាយើងយកពាក្យថា modify ឥឡូវខ្ញុំចុចត្រឡប់ទៅក្រោយវិញហើយខ្ញុំចូលទៅអនុវត្តវិញមួយទៀត select ទៅលើ body ទី1ចុច shift select ទៅលើ body ទី2ហើយយើងយកពាក្យថា subtract អូខេអញ្ចឹងខ្ញុំដូរកន្លែងនេះហើយខ្ញុំយកពាក្យថា all
all នេះគឺវារក្សាទុកនៅ object ដែលជាធាតុដើមហ្នឹងទាំង object ដែលត្រូវបានគេកាត់និង object យកទៅកាត់គេហ្នឹងគឺវារក្សាទុកដដែលហើយវាបង្កើត object ថ្មីមួយទៀតដែលជា object ត្រូវបានគេកាត់គេខ្ញុំ click មកអូខេអញ្ចឹង object នៅក្នុងនេះវាបាន3ឥឡូវខ្ញុំ click select មួយអានេះគឺជា object ដែលយកទៅកាត់គេចឹងវារក្សាទុកដដែលហើយអានេះគឺជា object ចាស់ដែលត្រូវបានគេកាត់ហ្នឹងគឺវារក្សាទុកទៀតរបស់វាដើមមួយអានេះគឺជា object ថ្មីដែលត្រូវបានគេកាត់ហ្នឹងគឺវាបង្កើតថ្មីមួយអញ្ចឹងកាលណាយើងយកពី all គឺវារក្សាទុកធាតុដើមទាំង object ដែលត្រូវបានគេកាត់និង object ដែលយកទៅកាត់គេគឺវារក្សាធាតុដើមរបស់វាមួយហើយវាបង្កើតobject ថ្មីមួយទៀតគឺជា object ត្រូវបានគេកាត់ខ្ញុំគិតថាมันពិបាកទេតកតងជាមួយនឹងការរៀន subtract អញ្ចឹងយើងអនុវត្តទៅលើជម្រើសនីមួយៗមកយើងនឹងយល់អញ្ចឹងសូមអរគុណសូមជម្រាបលា